ព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2020អាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់និងលោកជំទាវបានអញ្ជើញជាអធិបតីក្នុងពិធីបញ្ចុះខណ្ឌសេមាវត្តពោសេរីវង្សហៅខ្នាចរមាសស្ថិតនៅឃុំបឹងខ្នាស្រុកបាកានខេត្តពោធិ៍សាត់ក្នុងឱកាសនោះមានការនិមន្តនិងអញ្ជើញចូលរួមពីសំណាក់លោកលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពនានាព្រះសង្ឃពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូសិស្សសានុសិស្សសរុបប្រមាណជាង400នាក់លោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានបានធ្វើសេចក្តីរីកាថាវត្តពោសេរីវង្សហៅខ្នាចរមាសនេះកើតឡើងនៅឆ្នាំ1932តាមព្រះរាជតម្រិះព្រះបាទព្រះមុនីវង្សដែលកាលនោះព្រះអង្គគង់ប្រថាប់នៅព្រះរាជដំណាក់ត្រពាំងចងដែលសប្តាហ៍ថ្ងៃនេះជាទីតាំងរដ្ឋបាលរបស់សាលាស្រុកបាកានមកដល់ពេលនេះវត្តខ្នាចរមាសមានព្រះចៅអធិការគ្រប់គ្រងចំនួន12អង្គមកហើយកសាងបានបោតធ្វើអំពីឈើសាលាឆាន់សាលាបាលីនិងកុដិមួយចំនួនប៉ុន្តែជាអកុសលសមិទ្ធផលទាំងអស់នោះបានបំផ្លាញខ្ទេចខ្ទីក្នុងរបបបនប្រឡាយពុយសាសប៉ុលពតក្រោយថ្ងៃរំដោះ7មករា1979វត្តខ្នាចរមាសបានកសាងឡើងវិញនៅឆ្នាំ1981ដោយអាជ្ញាធរមូលដ្ឋានរួមជាមួយនឹងពុទ្ធបរិស័ទក្នុងភូមិដែលមានសមិទ្ធផលជាបន្តបន្ទាប់ជាក់ស្ដែងព្រះវិហារដែលធ្វើពិធីកាត់ឬសេមាដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅពេលនេះចាប់ផ្ដើមកសាងនៅឆ្នាំ2014បញ្ចប់ជាស្ថាពរនៅចុងឆ្នាំ2019ដោយចំណាយអស់ថវិកាសរុប275,350ដុល្លារអាមេរិកជាថវិកាបានមកពីការខិតខំប្រឹងប្រែងរបស់ព្រះចៅអធិការព្រះសង្ឃគ្រប់ព្រះអង្គគណៈកម្មការអាចារ្យព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់ពិសេសការចូលរួមរបស់អាយ៉ដាំសុយសែមនិងលោកជំទាវនិងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកបាកានជាបន្តបន្ទាប់មានប្រសាសន៍សំណេះសំណាលក្នុងឱកាសនោះអាយ៉ដាំសុយសែមបានថ្លែងថាមានតែមលុបសុខសន្តិភាពទេទើបធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទាំងពុទ្ធចក្រនិងអាណាចក្រអាយ៉ដាំបានកោតសរសើរចំពោះប្រជាជនព្រះចៅអធិការវត្តខ្នាចរមាសដែលមានទំនាក់ទំនងល្អជាមួយនឹងសប្បុរសជនគ្រប់លំដាប់ថ្នាក់រកថវិកាមកកសាងបាននៅព្រះវិហារដ៏ធំស្គឹមស្កៃនេះពេលនេះដើម្បីតម្កល់ទុកប្រាប្រាស់ក្នុងវិស័យព្រះពុទ្ធសាសនាទាំងនៅពេលបច្ចុប្បន្ននិងពេលអនាគតអាយ៉ដាំបានបន្តថាភាពរីកចម្រើនទាំងអស់នេះគឺឆ្លុះបញ្ចាំងពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនចំពោះសិទ្ធិសេរីភាពខាងជំនឿសាសនាការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្នុងពេលដែលប្រទេសកម្ពុជាយើងមានសុខសន្តិភាពពេញលេញមានស្ថិរភាពនយោបាយមានការរីកចម្រើនលើគ្រប់វិស័យដូចសពថ្ងៃនេះអាយ៉ដាំសំណូមពរដល់ព្រះសង្ឃគ្រប់ព្រះអង្គនៅគ្រប់វត្តអារាមពេលមានពិធីទេសនាម្ដងៗមេត្តាជួយផ្សព្វផ្សាយអំពីបញ្ហាគ្រឿងញៀនបញ្ហាគ្រោះថ្នាក់ចរាចរណ៍ជំងឺឆ្លងនានានិងការបង្ការគ្រោះមហន្តរាយផ្សេងៗដល់យុវវ័យនិងប្រជាពលរដ្ឋឱ្យបានយល់ដឹងដើម្បីមានការប្រុងប្រយ័ត្នទាំងអស់គ្នាក្នុងឱកាសនោះអាយ៉ដាំសុយសែមនិងលោកជំទាវបានប្រគេនថវិកាចំនួន10លានរៀលចូលរួមកសាងព្រះវិហារឧបត្ថម្ភទិសសីមាទាំង8ក្នុងមួយទិស30ម៉ឺនរៀលទិសសីមាកណ្ដាល50ម៉ឺនរៀលព្រមទាំងបានចែកជូនលោកតាលោកយាយចំនួន100នាក់ក្នុងម្នាក់ៗទទួលបានក្រណាត់សមួយដុំថវិកា10,000រៀលផងដែរបន្ទាប់មកអាយ៉ដាំរដ្ឋមន្ត្រីនិងលោកជំទាវព្រះចៅអធិការវត្តលោកអភិបាលស្រុកនិងសប្បុរសជនបានធ្វើពិធីកាត់ខ្សែបូនិងកាត់ឫស្សីម៉ាសម្ពោធដាក់ឲ្យប្រះប្រាស់ជាផ្លូវការនៅព្រះវិហារវត្តពោសរីវង្សហៅខ្នាចរមាសចាប់ពីពេលនេះតទៅ